សួស្តីអ្នកទាំងអស់គ្នាសួស្តីដល់ជនរួមភាសាអញ្ចឹងនៅក្នុងមេរៀនវេយ្យាករណ៍ភាសាខ្មែរយើងបាទខ្ញុំសូមជូនការចាប់អារម្មណ៍ជាបន្តការប្រើសញ្ញាខណ្ឌបាទការប្រើសញ្ញាខណ្ឌតែមុននឹងចាប់ផ្ដើមសូមរំលឹកបន្តិចតកតងនឹងមេរៀនចាស់យើងបាទគឺកិរិយាប្រធានហើយនឹងកិរិយាកិរិយាបង្គោលតែវាពីរនឹងគឺជាធាតុសំខាន់នៅក្នុងរបាសនេះកិរិយាបង្គោលគឺជាពាក្យសម្គាល់ឬសំដែងអំពើរបស់ប្រធានបានទីយើងលើកកិរិយាបង្គោលដាក់ពាក្យបង្គោលបន្ថែមទៀតគឺដើម្បីឲ្យវាស្ដែងថានៅក្នុងរបាសហ្នឹងវាអាចមានកិរិយាច្រើនចូលមកផ្សំគ្នាបាទព្រោះថាចូលចិត្តញ៉ាំអញ្ចឹងអ្វីទៅដែលជាកិរិយាបង្គោលចូលចិត្តឬក៏ញ៉ាំដែលសំដែងអំពើបាទគឺញ៉ាំដែលជាកិរិយាសព្ទបង្គោលចង់ឲ្យយើងច្បាស់លាស់អញ្ចឹងស្គាល់ឲ្យច្បាស់ថាមួយណាជាកិរិយាសព្ទបង្គោលមួយណាជាកិរិយាសព្ទជំនួយបើថាជួយបំពេញប្រាប់អំពីការនិយមប្រាប់ពីវត្ថុអំណងណាកិរិយាជំនួយណាបាទបើប៉ុណ្ណឹងអញ្ចឹងយើងសូមចូលទៅការប្រើសញ្ញាខណ្ឌតែម្ដងនេះគឺជាសញ្ញាខណ្ឌនៅក្នុងភាសាខ្មែរយើងអញ្ចឹងมันជាអីពិបាកទេព្រោះយើងស្គាល់សញ្ញាខណ្ឌហើយធម្មតាសញ្ញាខណ្ឌគឺដាក់បញ្ចប់នៅចុងរបាសបាទដាក់បញ្ចប់នៅចុងរបាសជាទូទៅគឺរបាសបាញ់បញ្ជាក់អញ្ចឹងយើងចូលទៅមើលទាំងអស់គ្នាកសញ្ញាខណ្ឌបាទសញ្ញាខណ្ឌអញ្ចឹងសញ្ញាសាញ់ជាញអាញាអញ្ចឹងមានសារៈកັບតួអក្សរអក្សរនេះខនិងណជាដៅអន្តខណ្ឌអញ្ចឹងក្នុងពាក្យនេះគឺមានសារៈអក្សរក្នុងនឹងបាទគឺខអយើងអាចខអត្រូវទីខអខនិងណខណ្ឌអានេះអាចជាដៅគឺចោលអត់មានសំឡេងទេចូលអានឧទាហរណ៍ខាងក្រោមតើគេដាក់សញ្ញាខណ្ឌនៅត្រង់ណាបាទមិញបានបង្ហាញខ្លះហើយគេដាក់សញ្ញាខណ្ឌនៅត្រង់ណាបាទជាទូទៅនៅចុងបញ្ចប់នៃរបាសដែលយើងបញ្ចប់សក្តីមិនថាជារបាសបាយសាយរបាសបញ្ជាក់ធម្មតាដើម3អវ័យបាទគឺដើម្បីបញ្ចប់សក្តីមិនចឹងហីដើម្បីបញ្ចប់សក្តីដែលថាសំដីយើងនិយាយមួយទាំងហើមក៏ថាបានមួយសក្តីក៏ថាហាក់បានយើងអាចចាប់ដើមនិយាយបន្តទៀតបើយើងមិននិយាយបន្តអត់ដកដង្ហើមមិនអញ្ចឹងហីអាហ្នឹងក៏ទុកដូចជាការដកឃ្លាដែរណាគឺខណ្ឌការដកឃ្លាការដកដង្ហើមមែនទេខណ្ឌសក្តីមួយលើយើងមិននិយាយបន្តគ្នាអ្នកស្ដាប់នឹងពិបាកយល់អ្នកអានក៏នឹងពិបាកក្នុងការយល់ដែរតោះបន្តទៅទៀតឧទាហរណ៍1កុមារនាំគ្នាទៅសាលារៀន2សាលារៀនយើងនៅចុងភូមិ3នៅសាលារៀនយើងមានលោកគ្រូអ្នកគ្រូជួយណែនាំព្រានប្រដៅ5សាលារៀនយើងមានទីធ្លាធំល្អណាស់6លោកគ្រូយើងណាចាប់អារម្មណ៍នេះមើលវិញ4លេងកំសាន្ត7យើងគោរពស្រឡាញ់លោកគ្រូអ្នកគ្រូណាស់8ការសិក្សានាំមកបាទអត់ឲ្យធំនឹងមិនដឹងយ៉ាងម៉េចដែរ9យើងត្រូវខំរៀនសូត្រតាន់ខ្លួននៅក្មេងគេប្រើសញ្ញាខណ្ឌដើម្បីបញ្ចប់សេចក្តីនៅខាងចុងបញ្ចប់របស់បាញ់ជាបាទអានឡើងវិញតកតងនឹងបញ្ញត្តិបាទជាការកំណត់និយមន័យគេប្រើសញ្ញាខណ្ឌដើម្បីបញ្ចប់សេចក្តីបាទដូចដែលយើងបាននិទានខ្លះខ្លះមកអញ្ចឹងនៅខាងចុងបញ្ចប់នៃរបាសបាញ់បញ្ជាក់គេមានបង្ហាញអ្វីបន្ថែមទេនេះគេបង្ហាញនៅខាងក្រោម
ឧទាហរណ៍ទី4 6និង8มันមានសញ្ញាខណ្ឌទីពីព្រោះវាមិនមែនជាលបាស់ពីលើកមុនយើងបានសិក្សារួចមកហើយតកតងនឹងលបាស់ខ្ញុំក៏បានធ្វើការចាប់អារម្មណ៍ថាលបាស់វាមានទម្រង់វេយ្យាករណ៍របស់វាណានៅក្នុងការចងសម្ព័ន្ធឬថាចងសម្ព័ន្ធទៅតាមទម្រង់វេយ្យាករណ៍របស់វាវាគឺជាសហពាក្យបាទដែលបានចងចងក្រងដោយមានទម្រង់ទៅចម្បងរបស់វាគឺមានប្រធានបូកនឹងគេរេយ៉ាដែលប្រធានជាទូទៅគឺជានាមប្រធានឬក៏សព្វនាមប្រធានអញ្ចឹងទៅបូកនឹងក៏គេកន្សោមគេរេយ៉ាវាមានធាតុពីរសំខាន់នឹងចងគ្នាវាជាកន្សោមពាក្យឬក្រុមពាក្យមិនមានន័យគ្រប់គ្រាន់បាទវាអាចបានជាកន្សោមពាក្យឬក៏លហូតទៅដល់ទីក្រុមពាក្យមិនមានន័យគ្រប់គ្រាន់បានថាមិនមានន័យគ្រប់គ្រាន់ហ្នឹងពីព្រោះវាអត់ចូលទៅក្នុងទម្រង់របស់ដែលត្រូវតែខាតមានកន្សោមនាមបូកនឹងកន្សោមកិរិយាមានយ៉ាងហោចណាស់នាមមួយមានកិរិយាមួយរបស់តែទុយបំផុតម្នេះបាទអញ្ចឹងយើងមើលតើវាមានអត់បានជាគេថាវាអត់4 6 8បាទនេះលេងកំសាន្តមើលលេងមានប្រធាននៅខាងឆ្វេងកិរិយាសព្ទអត់បាទខាងឆ្វេងខាងស្ដាំអញ្ចឹងវាមានត្រឹមតែលេងតែវាមានកំសាន្តនៅខាងចុងយ៉ាងណាក៏វានៅតែមិនគ្រប់នៅក្នុងការចងក្រងសម្ព័ន្ធបែបវិជ្ជាករដែរតែត្រូវមានទម្រង់ទូទៅរបស់វានាមប្រធានណាបូកនឹងកិរិយាអញ្ចឹងវាបាត់មួយអញ្ចឹងមិនអាចដាក់សញ្ញាខណ្ឌបានទេយើងដាក់ក៏ដាក់ទៅតែវាមិនត្រូវទៅតាមទម្រង់វិជ្ជាករដែលត្រូវការចងសម្ព័ន្ធ6លោកគ្រូយើងឯនេះគ្រាន់តែជាកន្សោមពាក្យនាមមួយទេបាទលោកគ្រូជានាមអញ្ចឹងឯងលោកគ្រូយើងគឺជាកន្សោមនាមវាអត់មានអីដែលត្រូវបន្ថែមបាទគឺបូកនឹងកន្សោមកិរិយាលោកគ្រូយើងយ៉ាងម៉េចគាត់ធ្វើអីមែនទេអញ្ចឹងវាអត់ចូលទៅជាទម្រង់របស់ត្រឹមត្រូវទេអញ្ចឹងហើយបានជាងថាមិនមែនជារបស់ត្រឹមត្រូវយើងមិនដាក់សញ្ញាខណ្ឌទី8ការសិក្សានាំមកនេះហាក់ដូចជាត្រូវទៅតាមទម្រង់គោលការសិក្សាគឺជាកន្សោមនាមនាំមកគឺជាកន្សោមកិរិយាបាទកិរិយាតែដោយសារកាលណាគេប្រើកិរិយាសព្ទបែបនេះបាទគេសព្ទដែរត្រូវការកម្មមួយប្រភេទទៀតអញ្ចឹងបើយើងមិនដាក់មកទេវាធ្វើឲ្យយើងមិនយល់ព្រោះឲ្យរបស់យើងខ្វះបាទអត្ថន័យគ្រប់គ្រាន់អញ្ចឹងយើងមិនចាត់ទុកវាជារបស់ត្រឹមត្រូវទេអញ្ចឹងណាអញ្ចឹងវាអាស្រ័យទៅលើវិជ្ជាករអញ្ចឹងមានទម្រង់វាហេតុអីបានទម្រង់មានតែត្រឹមប្រធានបុគ្គលិយាហេតុអីបានមានពេលខ្លះមានបូកដល់កម្មណាកោនៅមួយកោនៅពីរហើយពេលខ្លះកន្សោមនាមបូកនឹងកិរិយាបូកនឹងកមធើជួនកាលបូកកោនៅ2ហើយបូកនឹងកមធើមួយទៀតអញ្ចឹងណាឧទាហរណ៍ខ្ញុំញ៉ាំបាយមែនទេបាទនៅលើក្រែឃើញទេអញ្ចឹងវាមានកន្សោមនាម1បូកកិរិយាបូកកន្សោមនាម2បូកកមធើបាទប៉ុណ្ណឹងចាប់អារម្មណ៍ប៉ុណ្ណឹងទៅចុះបាទជាបន្តតេតងនឹងសញ្ញាបាទខសញ្ញាខណ្ឌចប់បាទខណ្ឌចប់គឺយើងមិនសូវជាប្រើប្រហែលទេព្រោះគេដាក់វាគេមានវត្ថុបំណងដើម្បីអីគឺដើម្បីបញ្ចប់សេចក្តីទាំងមូលអត្ថបទទាំងមូលឬក៏បញ្ចប់វគ្គកំណាព្យណាមួយដែលគេសរសេរឬវិរពណារៀបរាប់រាយរ៉ាវរឿងរ៉ាវមកហើយគេបញ្ចប់នឹងមិនមានភាពបន្តទេអញ្ចឹងណាតោះយើងមកអានទាំងអស់គ្នាចូលអានឧទាហរណ៍ខាងក្រោមតើសញ្ញាខណ្ឌចប់នៅត្រង់ណាណានៅត្រង់ណារឿងនេះបញ្ចប់តែត្រឹមនេះបាទអេវ៉ាំងតែងតាំងតាមវោហាវ៉ាវហាណែវោហាអូវោហាបាទយើងសន្មតថាទុកជាច្បាប់ស្រេចនៅប្រការជាសម្ដាប់
សាសពចែងចប់ម្លេះឯងហောင်းបាទសាសពចែងចប់ម្លេះឯងហောင်းយើងឃើញអត់នេះសញ្ញាខណ្ឌចប់ប៉ុន្តែយើងនឹងយល់អ្វីពីទីនេះដែរទេមួយនេះសាធុសំទាយចូលចាំនិយាយតំណាទំនងព្រះវងព្រះវងពោធិសត្វវិសេសច្បងអស់អាចនេះហောင်းសូរិចម្លេះណាបាទសូរិចស្រេចហ្នឹងមើលទៅសូរិចណាសូរិចម្លេះណាប្រហែលទេអត់ដឹងខាន់ចប់ចឹងកំណាប់គេទាំងមូលគេចប់ត្រឹមហ្នឹងហើយដកចប់ដកស្រង់ចេញពីបាទសិភើឬនេះក្រងសុភមិត្តបាទយើងមកមើលបញ្ញត្តិសញ្ញាខណ្ឌចប់សម្រាប់ដាក់នៅខាងចុងអត្ថបទផ្សេងផ្សេងដើម្បីប្រាប់ថាសេចក្តីនេះចប់ស្រេចហើយគ្មានអ្វីបន្តទៅមុខបានទេណាសេចក្តីនេះចប់ស្រេចហើយវាមិនមែនគ្រាន់តែជាបញ្ចប់សេចក្តីខ្លីៗទេព្រោះលក្ខណ្ឌធម្មតាបញ្ចប់តែវគ្គខ្លីៗរបស់ខ្លីខ្លីមិនបានបញ្ជាក់ទៅដល់ការបញ្ចប់អត្ថបទទាំងមូលសេចក្តីទាំងមូលទេណាគ្មានអ្វីបន្តទៅមុខបានបានទេបន្តមកដល់សញ្ញាមួយទៀតដែលយើងតែងតែប្រើជាញឹកញាប់គឺវងក្រចកបាទវងហ្នឹងមានន័យថារៀងកោងណារៀងមូលក្រចកគឺកោងដូចក្រចកមកវាមិនជាកោងពេកកោងបន្តិចចកយើងវាមិនស្មើទេអញ្ចឹងនេះបាទខាងឆ្វេងហើយនឹងខាងស្ដាំអានឹងគូនៅក្នុងសំនេរភាសាខ្មែរយើងមានប្រើប្រាស់សញ្ញាវងក្រចកតើគេប្រើប្រាស់សញ្ញាវងក្រចកយ៉ាងដូចម្ដេចចូលអានឧទាហរណ៍ខាងក្រោមបាទ1អ្នកស្រុកកំពង់លែងតែងធ្វើពិធីបំបួសនាគបំបួសកូនប្រុសជាសង្ឃជារៀងរាល់ឆ្នាំអញ្ចឹងបែរហ្នឹងដូចជាបច្ចៈបញ្យលថាស្អីគេបំបួសនាគគឺបំបួសកូនប្រុសជាសង្ឃបាទ2បើយើងឲ្យត្រីទៅមនុស្សម្នាក់អ្នកនោះពិសាបានតែមួយថ្ងៃបើយើងបង្រៀនអ្នកនោះឲ្យចេះស្ទូចត្រីអ្នកនោះនឹងពិសាបានមួយជីវិតប៉ាសកាល់នេះប៉ាសកាល់អញ្ចឹងគេដាក់វងកញ្ចក់ក្រោយនេះប៉ាសកាល់គឺជាឈ្មោះគឺបានន័យថាបញ្ជាក់ឈ្មោះម្ចាស់សម្ដីដែលបានលើកឡើងដែលគេបានដឹងណាបាទអញ្ចឹងគឺបញ្ជាក់ឈ្មោះអ្នកដែលលើកអ្នកបាននិយាយ3ខ្លះជឿបនខ្លាំងយួរមហូបទាំងឆ្នាំយកវត្តយកទៅវត្តវ៉ាម៉ែឪអត់ឃ្លានចង់បានណាស់ណាលយសួរកូនថាមានសល់ឬទេព្រឹកឡើងឃ្លានបាយញ័រពោះញើសខ្ចាយឃើញសំឡកីកូនឆ្លើយរឿងកានមិនបានសល់ទេខ្ញុំស្លគ្រាន់តែទៅវត្តទីឪបាទអញ្ចឹងកំណាប់នេះគឺស្ដែងឲ្យយើងយល់ឲ្យយើងដឹងឲ្យយើងឃើញបាទយល់ឃើញថាយើងភ្លេចព្រះនៅឯវត្តបាទអ្នកមានគុណព្រះព្រំនៅអាសំទោសព្រះនៅឯផ្ទះណាព្រះព្រំនៅផ្ទះយើងភ្លេចណាបាទអញ្ចឹងយើងបន់អំពើល្អត្រូវកសាងចាប់ពីខ្លួនយើងណាជាមួយខ្លួនឯងចេះស្រឡាញ់ខ្លួនឯងចេះស្រឡាញ់គ្រួសារហើយបើយើងចែករំលែកដូចស្រឡាញ់ដាក់ទានឬក៏អ្វីៗទៅដល់អ្នកដទៃផ្សេងទីទៀតបាទតោះបន្តទៅទៀតដកស្រង់ចេញពីច្បាប់គោរពមាតាបិតារបស់ព្រះរាជសម្ភារអញ្ចឹងវងកញ្ចក់ខាងនេះក៏មានបង្ហាញដែរនេះបង្ហាញអំពីបាទការសំរងបាទសំរងអ្វីមួយពីទីណាតាមួយទីណាមួយតោះយើងមើលបញ្ញត្តិទាំងអស់គ្នាសញ្ញាវងក្រចកសម្រាប់ដាក់អមពាកបាទអមពាកជួនកាលវាខ្លីកន្សោពាកហ្នឹងឬលបាសដើម្បីប្រាប់សេចក្តីបន្ថែមបាទដូចខាងលើនេះអញ្ចឹង
ប្រាប់សេចក្តីបន្ថែមអញ្ចឹងគេបញ្យល់ពិធីបុណ្យ9នេះអញ្ចឹងគេបញ្យល់ថាម៉េចបន្ថែមថាគឺឲ្យដឹងថានេះនឹងគឺសម្រាប់កូនប្រុសបាទបំពោះឲ្យទៅជាព្រះសង្ឃព្រះបានជានាគតោះហើយមកទៀតសេចក្តីបន្ថែមឬគុណិតបន្ថែមឲ្យយើងកាន់តែច្បាស់អំពីអ្វីដែលគេបាននិយាយគេលោកអញ្ចឹងជីវិតពិបាកអញ្ចឹងណាលើពាកឬលបាស់ដែលនៅខាងណាឬលបាស់ដែលនៅខាងឆ្វេងវងក្រចកបាទដូចបានបង្ហាញមកអញ្ចឹងនៅខាងឆ្វេងវងក្រចកអានេះនៅខាងក្រោមតែម្ដងនឹងសម្រាប់ប្រាប់ឈ្មោះអ្នកនិពន្ធឬប្រភពអត្ថបាទបាទប្រាប់ឈ្មោះអ្នកនិពន្ធដូចកន្លែងប៉ាស្កាមកអញ្ចឹងប្រាប់ឈ្មោះអ្នកនិពន្ធឬប្រភពអត្ថបទនេះប្រភពដែលគេបានដកស្រង់ណាធ្វើការសម្រង់ណាដែលបានដកស្រង់អញ្ចឹងប្រាប់ប្រភពប្រាប់ឈ្មោះអ្នកនិពន្ធនៅក្នុងវងកញ្ចក់ឬក៏ផ្ដល់សេចក្តីបន្ថែមប៉ុណ្្នឹងឯងតកតងនឹងការប្រើប្រាស់វងកញ្ចក់នឹងតកតងតែក្នុងភាសាខ្មែរទេបើវងកញ្ចក់ប្រើក្នុងផ្នែកគណិតវិទ្យាអាចមានអត្ថន័យផ្សេងបន្ថែមទៀតអញ្ចឹងអ្នកដែលរៀននៅសាលារដ្ឋជាពិសេសរាជគណិតវិទ្យាគេអាចដឹងបានច្រើនបន្ថែមទៀតបាទលោកគ្រូគណិតគាត់នឹងបង្ហាញហើយបញ្យលហើយនឹងនាំធ្វើដូចជាគេដាក់ថា2បូកនឹង3ណាគុណនឹង5អញ្ចឹងដើម្បីច្បាស់លាស់ថា2បូកនឹង3មុនឬក៏2គុណនឹង5មុនអញ្ចឹងគេអាចប្រើសញ្ញាវងកញ្ចក់ទៅតាមសាច់រឿងរបស់ចំណោទដែលគេចោទសួរអញ្ចឹងវាអាចជាវងកញ្ចក់2បូកនឹង3វងកញ្ចក់បត់មកហើយបានគុណនឹង5អញ្ចឹងណានៅក្នុងការប្រើវងកញ្ចក់ផ្នែកពីគណិតគណិតសាស្ត្រតោះអញ្ចឹងតើអញ្ចឹងចំណុចមេរៀននេះនិយាយពីសញ្ញាឧទានយើងមិនសូវជាបានប្រើប្រមាណទេសញ្ញាឧទានពីព្រោះវាតតែគេទៅសេទៅតាមការឧទានការបន្លឺឡើងការស្រែកឡើងណាការបន្តឡើងរបស់យើងអញ្ចឹងណាអញ្ចឹងអាហ្នឹងគេសេតាមសម្ដីរបស់យើងនៅក្នុងរបស់ឧទានការបន្លឺឡើងការឧទានឡើងយើងនិយាយឲ្យលន់ឡើងណាមានការភ្ញាក់ផ្អើលជួនកាលវាប្រើជាមួយពាក្យតែមួយគឺមានដែរជួនកាលវាមានឃ្លារបស់វាតោះអញ្ចឹងចូលអានឧទាហរណ៍ខាងក្រោមតើសញ្ញាឧទានសម្រាប់ធ្វើអ្វីយីលំបាកណាស់តើបាទយីហ្នឹងគឺជាការផ្លត់មាត់ហីបាទលន់មាត់ណាយីលំបាកណាស់តើយីលំបាកណាស់ណាលំបាកណាស់តើទី2បាទយីធ្វើអីដូចនេះយីធ្វើអីដូចនេះអាហ្នឹងគេមិនធ្វើអញ្ចឹងទេគេលន់មាត់ជាការញាក់ផ្អើលអញ្ចឹងណាពីយីធ្វើអីដូចនេះឬធ្វើអីអញ្ចឹងបាទទី3បាទមានពាក្យនឹងដែរណាយីដំរីធំណាយីហើយគេថាអញ្ចឹងណាអូយីដំរីធំម៉េះដំរីធំណាមក4អាយ៉ាទូរស័ព្ទនេះល្អណាស់បាទនេះគឺការសរសើរបាទដោយរំភើបដោយឃើញភាពអស្ចារ្យភាពប្រណិតអញ្ចឹងណាអាយ៉ាទូរស័ព្ទនេះល្អណាស់បាទឃើញនៅលើតុងបោះពីណាមែនទេជួនកាលទៅមើលទូរស័ព្ទទិញដែរបើអាចតម្លៃធូរថ្លៃតែដល់ឃើញនេះមើលទាំងរូបរាងមើលទៅអេក្រង់ការឌីហ្សាញវាស្អាតអញ្ចឹងក៏ផ្លន់មកអាយ៉ាទូរស័ព្ទនេះល្អណាស់សួរតម្លៃគេអាយ៉ាគេថា500ឬក៏ប្រហែលនោះថ្លៃពេកអត់ទាន់សួរតម្លៃគាត់ឃើញរូបរាងទី5យើធ្វើខុសហើយនៅតែមិនដឹងខ្លួនណាយើអាហ្នឹងគេក៏បន្តដែរណាជាការឧទានឲ្យលឺយើធ្វើខុសហើយនៅតែមិនដឹងខ្លួនយះហើយយះមានយះមកទៀតតោះអញ្ចឹងមើលការបកស្រាយឧទាហរណ៍ទី1ឧទានសញ្ញាជាឧទានសម្រាប់សម្គាល់សេចក្តីត្អូញត្អែបាទត្អូញត្អូញដែរយីលំបាកណាស់តើ
អឺមិនកោមិនបានធ្វើមិនបានជោគជ័យមិនបានល្អអញ្ចឹងណាអូយឧទាហរណ៍ទី2ស្គប់សំគាល់ពាក្យស្ដីបន្ទោសបាទយីធ្វើអីដូចនេះប្រាប់ហើយតើនឹងដកស្ដីបន្ទោសអញ្ចឹងវាអាស្រ័យលើពាក្យបាទពាក្យពេចន៍ទៅប្រើ3សំគាល់ការភ័យស្លន់ណាការភ័យស្លន់យីដំណេកធំណាដាក់ដាក់ទៅបាក់ចេញពីដើមឈើចេញពីព្រៃមកមកវាក់អឺតម្រៃនៅមុខណាភ្ញាក់ផ្អើលស្លន់ទូយើងដាក់ដាឃើញពោះវានឹងមុខចឹងចុងពោះយើងចង់ភ្ញាក់ចង់លោតផង4សំគាល់ការស្ងោចសរសើរបាទសំគាល់ការស្ងោចសរសើររំភើបជំនួសអជំនួសណាអាយ៉ាទូរស័ព្ទនេះល្អណាបាទទី5សំគាល់កំហឹងចឹងឧទានក៏ស្ដែងពីកំហឹងដែរបាទឲ្យតើអ្វីចេះចាប់ភ្ញាក់ផ្អើលជាមិនមែនជារបស់តែនិយាយធម្មតាណាការសំដែងអារម្មណ៍ណាយើអមិញស្គីកំហឹងយើធ្វើខុសហើយនៅតែមិនដឹងទៀតមិនបរោរឿងគេណាដូចយើងអ្នកខ្លះបើកបរចិត្តធ្វើចរាចរនៅតាមដងផ្លូវអញ្ចឹងណាបាទវ៉ាគេអត់សញ្ញោឧទាហរណ៍អីហើយមកឈប់មុខគេមកចង់ជំអល់មុខគេទៀតអញ្ចឹងណាអញ្ចឹងគេថាឲ្យយើធ្វើខុសហើយណាមិញនៅតែមិនដឹងខ្លួនញាតសញ្ញាឧទានប្រើសម្រាប់ដាក់ក្រោយពាក្យណាក្រោយពាក្យមួយម៉ាត់ក៏មានដែរណា clear ហ្នឹងហើយវារៀងវែងដែរឬលបះដែលសំដែងអំពីអារម្មណ៍ភ័យស្លន់ទំអួយការបន្ទោសការស្ងោចសរសើរនិងកំហឹងបាទអញ្ចឹងយើងឲ្យតាមកន្លែងហ្នឹងមានប្រមាណ4 5เนาะអញ្ចឹងវាទីតាំងរបស់វាគឺដាក់ក្រោយពាក្យបាទយុយមិញហ្នឹងចុចមួយមកគោះពីលើឲ្យចុចមួយមកបាទណានៅពាក្យ clear ឬលបះដែលសំដែងអំពីអារម្មណ៍ភ័យស្លន់ភ័យស្លន់បាទភ្ញាក់ផ្អើលទំអួយការបន្ទោសការស្ងោចសរសើរនិងកំហឹងតល់សញ្ញាចុច2ឬយុគលៈបន្ទូអញ្ចឹងតើនៅក្នុងអត្ថបទមេរៀននឹងវាយាករនឹងបាទគាត់បង្ហាញពីអ្វីហើយខ្ញុំនឹងចែករំលែកការយល់ឃើញបន្ថែមចូលសង្កេតមើលឧទាហរណ៍ខាងក្រោមតើសញ្ញាចុច2សម្រាប់ធ្វើអ្វីបាទអញ្ចឹងខ្មែរយើងមួយចំនួនគាត់ចេះប្រើសញ្ញាចុច2នឹងបានល្អឯងថាគាត់បានរៀនសូត្រជាពិសេសគាត់តែងតែមើលឃើញកំហុសរបស់គេតែអ្នកខ្លះគាត់ចេះតែភ្លេចឬក៏នៅក្នុងការចុចចេះតែច្រឡំហ្មងច្រឡំអាចចុច2នឹងស្អាតនឹងស្បែកគ្នាមិនដឹងបាទអញ្ចឹងវាខុសគ្នាស្រៈ2ហ្នឹងយល់ថាស្រៈបើដូចស្អាតដែរអញ្ចឹងមើលបន្ត1ឪពុកខ្ញុំមានធុរៈចាំបាច់ទើបគាត់មិនបានមកធ្វើការ2ចូលគុំប្រកាន់ចិត្តលោភៈទោសៈព្រោះវានាំមកនៅសេចក្តីទុកបាទកុំលោភពេកកុំទោសៈប្រកាន់ទោសកុំហឹងច្រើនពេកបាទយើងរកដំណោះស្រាយហើយយើងត្រូវធ្វើអារម្មណ៍ឲ្យស្ងប់អញ្ចឹងបានយើងរស់នៅបានសេចក្តីសុខបាទមានបញ្ហាយើងត្រូវដោះស្រាយយើងគុំដោះស្រាយទាំងកុំហឹងនឹងបង្កើតទោសហើយ3រាល់ថ្ងៃសិលជីដូនខ្ញុំយកគ្រឿងសក្ការៈទៅវត្តបាទ4បុរសនេះមានឋានៈខ្ពង់ខ្ពស់ណាស់អញ្ចឹងយើងឃើញថាក្នុងរបស់ទាំង4ហ្នឹងមានពាក្យធុរៈមានយុគលៈបន្ទុឬចុច2លោភៈទោសៈក៏មានសក្ការៈក៏មានចុច2ហើយនឹងពាក្យថាឋានៈអញ្ចឹងគេនឹងបង្ហាញខ្លួនឲ្យដឹងថាអ្វីទៅជាចុច2ហើយប្រើដើម្បីអ្វីតោះអញ្ចឹងមកអានអ្នកនរគ្នាសញ្ញាចុច2ប្រើសម្រាប់ញ៉ាំងភ្ជញ្ជនៈបាទភ្ជញ្ជនៈពយោញើបយោញជាងជើអន្តជាណៅអ្ហ៎នេះក៏មានចុច2ដែរឲ្យមានសំឡេងតាមបែបបាលីសំស្ក្រឹតខ្មែរដាក់បញ្ជាក់ផងឲ្យមានសំឡេងតាមបែបបាលីសំស្ក្រឹតខ្មែរបាទព្រោះបាលីសំស្ក្រឹត
មានស្រៈតែមួយទេតកតងនឹងស្រៈខ្លីណាយើងបើលើសំខាន់ខ្មែរយើងបានមានស្រៈ2សូមសំដែងស្រៈ2ឧទាហរណ៍ឋានៈនឹងគឺអមែនទេសក្ការៈនឹងក៏សូមអដែរចោះលោភៈទោសៈមានសិយៈមួយទៀតឃើញណាអញ្ចឹងបើលើសំខាន់មានតែអអអត់មានអអេអញ្ចឹងនេះគឺជាបើលើសំខាន់របស់ខ្មែរយើងអញ្ចឹងហ៎បាទវាមានភាពទូលំទូលាយមានភាពសម្បូរបែបជាងបាលីសំស្ក្រឹតបាលីមានស្រៈពេញតួតែ8ឯងសំស្ក្រឹតមាន13បូកឬមួយទៀត14បាទបើខ្ញុំមិនច្រឡំធំ14ឯងហើយយើងស្រៈយើងមានច្រើនណាស់ជាងគួយរាប់ទៅបាទរាប់មិនចង់អស់ទៀតតោះវិធីប្រើបាទវិធីប្រើវាដូចតែស្រៈដែរមិនជាពិបាកប្រើទេកទីកន្លែងបញ្ញសញ្ញាចុច2ណាប្រើនៅខាងស្ដាំជួយជំនះស្រៈហ្នឹងព្រោះស្រៈទីស្ដាំស្រៈយើងមានទាំង4ទិសលើក្រោមឆ្វេងជួយស្ដាំនេះឯយុគលៈបន្ទុឬជួយ2ហ្នឹងវាដូចស្អាតអញ្ចឹងវានៅខាងស្ដាំនៃពាក្យខ្លាយពីបាលីនិងសង្ស័កក្រត់ពាក្យខ្លះពីម៉ាត់អញ្ចឹងគេច្រើនជួយខាងចុងចាពីព្យាងដើម្បីកត់សូអៈបាទហ្នឹងមកន័យថាអៈអាខ្លីអាអៈចឹងណានិងសូអៈមកន័យថាអៀអៀខ្លីខការសង្កេតអញ្ចឹងគេសង្កេតបន្ថែមទៀតព្រោះវាមានលក្ខណៈសម្គាល់ច្រើនតកតងនឹងពាក្យព្រោះពាក្យដែលប្រើរួមអ្នកខ្លះគេថាប្រើជ័យពីបាលីសំស្ក្រឹតអញ្ចឹងណាយើងថាប្រើរួមទៅចោះបាទព្រោះយើងមិនប្រកាសថាបាលីសំស្ក្រឹតនឹងចាស់ជាងយើងទេមិនអញ្ចឹងហីយើងព្រោះយើងអត់មានភ័ស្តុតាងយើងក៏ចាត់ទុកថាខ្មែរយើងគឺជាជនដែលចំណាស់មួយនៅលើដែនដីអញ្ចឹងណាបាទអញ្ចឹងយើងវាអាចមានតំណងជ័យគ្នាប្រើទៅវិញទៅមកហើយណាមួយជនជាតិយើងក៏មិនមែនជាជនជាតិមួយដែលដាច់ដីឡៃពីគេដែរណាគឺមានលក្ខណៈខៅចិត្តបន្ធុអញ្ចឹងណាគឺមានលបាយគ្នាមានជនជាតិខ្មែរខ្មែរដើមជនជាតិកម្ពុជាសរុបបញ្ចុះគ្នាគឺខ្មែរបច្ចុប្បន្នកម្ពុជាបច្ចុប្បន្នបាទទៅធូរឲ្យខ្មែរខ្លាំងនៅក្នុងដែនឥណ្ឌាក៏មានជនជាតិខ្មែរនៅទីនោះមែនទេទោះបីនៅប្រទេសខ្មែរក៏មានជនជាតិឥណ្ឌានៅនោះដែរគឺធ្វើការរស័តទៅមកតោះពាក្យខ្លាយពីបាលីសំស្ក្រឹតខ្លះមិនប្រើសញ្ញាចុច2ទេហេតុអីចាំមើលនៅពេលដែលពាក្យទាំងនោះនៅជាប់ជាមួយពាក្យបាលីបាទអញ្ចឹងលក្ខណៈពិសេសបើវានៅផ្សំជាមួយខ្សែស្រឡាយពាក្យគ្នាវាអត់មកលាយឡំជាមួយពាក្យខ្មែរយើងគឺមិនប្រើសញ្ញាចុច2ទេបាទអញ្ចឹងជាមួយពាក្យបាលីឬសំស្ក្រឹតដូចគ្នាឧទាហរណ៍វិរៈជនណាអញ្ចឹងកន្លែងនេះមានស្រៈកប់ទូអៈទីឯផ្ជាងខាងចុងនេះវាជាពាក្យវាសៀនវាហើយគឺជាអ្នកហ្នឹងយើងអានចូលគ្នាថាជនមានស្រៈកបទូអ៊ុមួយក្នុងនិយាយជុណើជនជាងអានថាវីរៈជនជាងធ្វើយើងកាត់សម្គាល់ផងស្រៈកបទូច្រើនណាស់បាទមរណភាពមរណភាពជាទូទៅខ្មែរយើងអានតាមជួយជាអ្នកយើងគឺមរណៈឬក៏មរណៈក៏មានដែរណាមរណភាពមរណភាពឬក៏មរណភាពជាងមានចុចមានសូបាទមានសូចុចហ្នឹងចុច2អាណាសារៈប្រយោជន៍បាទអត់មានចុច2ទេបាទបូកនឹងពាក្យខ្មែរសុទ្ធសំខាន់វាស្ដែងអញ្ចឹងអញ្ចឹងសារៈហ្នឹងមានចុច2សារៈសំខាន់ណាមានចុច2ដល់បូកជាមួយពាក្យដែលមានប្រភពបាលីសំស្ក្រឹតដូចគ្នាគឺมันចាំបាច់ទេភេតរៈភៀមលើកលែងតែពាក្យកាលៈទេសៈគណៈកម្មការគណៈបាទគណៈប្រតិភូរយៈពេលអញ្ចឹងវាមានមូលហេតុរបស់វាពាក្យខ្លះវាខ្លាយឆ្ងាយពីប្រភពដើមហើយពាក្យខ្លះគឺវាមានន័យគោលទាំងពីរធម្មតាពាក្យដំណប
ពាក្យនៅក្បែរគ្នាមកផ្សំវាមានវាមានមួយដំណប់អញ្ចឹងណាឯពេលនេះកាលៈទេសៈអញ្ចឹងគេនិយាយពីពេលផងគេនិយាយពីទីកន្លែងផងបាទពេលវេលាផងទីកន្លែងផងអញ្ចឹងសំខាន់ទាំងពីរគេចុចទាំងពីរអត់ហ្នឹងគេនិយាយពីនីតិរបស់ពាក្យឯណាវាអត់មានមួយណាទៅដំណប់មួយណាទេបាទគណៈកម្មការអញ្ចឹងគណៈបានន័យថាក្រុមអីអញ្ចឹងក្រុមកម្មការយើងអត់ប្រែពីកម្មការទៅគណៈមុនទេគណៈប្រតិភូបានអស់ហើយចំពោះការសង្កេតនេះសញ្ញារើសមុខដែលខ្ញុំបានលើកពីលើមិញថាយើងមានការច្រឡំគ្នាក្នុងការប្រើប្រាស់ជាពិសេសក្នុងការសរសេរខុសគ្នាណាសញ្ញារើសមុខឬយើងអានតាមភាសាខ្មែរយើងវិស័កបាទវិស័ករជនីបាទវិស័ករជនីណាវិស័ករជនីបើអានឲ្យអស់នីយៈបើយើងមិនអានទេវិស័កនេះរបាទយើងចោលរបន្តិចវិសារជនីឬក៏អានតាមសង្កេតវិសារកៈបាទវិសារកៈចង់ភ្លេចថាសេះយ៉ាងម៉េចវិសារកៈប្រហែលជាសេះអញ្ចេះបាទសូមឆែកបន្ថែមផងវិសារកៈវិសារកៈអានតាមបាលីសង្កេតទេយើងខ្មែរវិសារកៈអឺរះមុខយើងអាចសន្និមត់ឬក៏សន្ឋានសញ្ញាវាដូចស្អាតដូចមែនអត់បាទដូចហើយប្រភពវាក៏ស្រៀងគ្នាដែរតែនៅក្នុងភាសាខ្មែរស្រអាគឺស្រអារីឯរះមុខគឺរះមុខនៅវាអាចហៅឈ្មោះដូចគ្នាដំបងឡើយរះមុខតែនៅពេលដែលវានៅតែឯងនៃការចាប់រងរបស់ខ្ញុំពេលវានៅតែឯងគឺជាស្រអានៅពេលដែលសញ្ញារះមុខណាទៅផ្សំជាមួយសក្ដិផ្សេងផ្សេងឬក៏ស័កវែងដើម្បីឲ្យទៅជាស័កលេដែរណានៅពេលនោះគេឲ្យឈ្មោះវាថាសញ្ញារះមុខនៅពេលដែលវាផ្សំជាមួយស័កហើយអ្នកខ្លះអ្នកប្រាជ្ញខ្លះក៏យល់ថាវាមានស័កកបតួក្នុងហ្នឹងស័កកបតួអឬក៏អអីចឹងទៅតែប៉ុន្តែហ្នឹងស័កខ្មែរយើងប្រើក្នុងភាសាខ្មែរវាអត់មានអអអីទេយើងមានតែអអអអចឹងតោះចេះស្វែងយល់ឲ្យកាន់តែច្បាស់តើតោងនៅត្រង់នេះបាទប៉ុណ្ណឹងចូលអានឧទាហរណ៍ខាងក្រោមតើសញ្ញារះមុខសម្រាប់ធ្វើអ្វីឧទាហរណ៍ខ្ញុំជិះកង់ទៅសាលារៀនបាទ1 2បងខ្ញុំចេះដើរតេតាស់3គ្រូប្រាប់ថាមេរៀននេះងាយស្រួលរៀនណាស់4បាទកោះកាពិនៅឆ្ងាយណាស់5គេជីកស្រះចិញ្ចឹមត្រីប្រាសញ្ញារះមុខសម្រាប់ប្រើជំនួសសូហបាទសូហហ្នឹងវាស្រដៀងនឹងសូសដែរតែវាអត់មានខ្យល់មានខ្យល់វាបាទហឹណាអញ្ចឹងយើងអានថាយើងអានអ្វីក៏ដោយយើងហៅថាសាកាបាទឬក៏ណាស់អញ្ចឹងវាអត់មានលឺណាស់វាអត់មានខ្យល់សទេខ្យល់វាហណាស់ណាស់អញ្ចឹងវាស្ងួតណាវាហោប្រកបនឹងសាក់ក្លៃអញ្ចឹងសញ្ញាថាមកសម្រាប់ប្រើជំនួសសូហោមួយទៀតប្រកបនឹងស្រាក់ក្លៃបាទអញ្ចឹងបើណាស្រាក់ក្លៃប្រកបជាមួយនឹងសាអាសហ្នឹងទៅសំទោសប្រកបជាមួយនឹងរះមកហ្នឹងទៅដោយប្រកបជាមួយសូហោតួនទាំងអស់គ្នាបើនិយាយថាសញ្ញារះមកហ្នឹងគឺត្រូវប្រើជាមួយសាក់ក្លៃនៅពេលសាក់ក្លៃប្រកបជាមួយរះមកគឺដោយប្រកបជាមួយនឹងហោអញ្ចឹងយើងនឹងបន្តទៅទៀតបាទវិធីប្រើ
គេប្រើសញ្ញាទៅមុខនៅពីខាងស្ដាំតួភ្ជួយជំនះខាងស្ដាំតួភ្ជួយជំនះអាហ្នឹងគេសំដៅលើស្អាតទេបាទកាលណាវានៅតែឯងគឺជាស្រៈស្រៈអាហើយស្អាតហ្នឹងបើយើងចង់ញ៉ែឲ្យច្បាស់សូវៀតអនឹងហដូចគេថាមិញហ៎ប្រកបនឹងហបាទប្រកបនឹងហសូវៀតអនឹងហអះបើតាមពួកអអអនឹងហអមាន s អត់ទេខអអអអចឹងវាមានស្រៈខ្លីចឹងអបូកនឹងហអះនៅពីខាងតាមស្រៈមួយចំនួននេះស្រៈខ្លីដាក់ខ្លីមួយចំនួនតែបើស្រៈវែងក៏វាធ្វើឲ្យទៅជាស្រៈខ្លីដែរឧទាហរណ៍ a ស្រៈវែងបូកនឹងហ e បាទ e ឬក៏មែនតើយើងអានថាស្រៈ s បាទវាខ្លាយហើយនេះស្រៈអោពួកអពួកអស្រៈអ៊ូអ៊ូតែយើងមិនឮអ៊ូទេយើងឮតែអ៊ូឬក៏ស្រៈអបាទហើយនេះសអេនឹងហោអានដូចជាអេសអេសអេសអេហោអេសឬក៏ពួកអអានថាអ៊ីណាអញ្ចឹងអេសអោស្រៀងគ្នាពីនេះអេសតែយើងមិនសូវប្រើពួកអទេពួកអអេសអ៊ូអ៊ីជាដើមបាទអញ្ចឹងមានអ្វីគួរឲ្យចាប់អារម្មណ៍ទៀតទេតើតើនឹងនេះបាទអាចសរសេរបន្ថែមបានសរសេរបន្ថែមយ៉ាងម៉េចយើងរាប់ណាអ៊ុយើងថារះមុខប្រៀបដូចជាបូកជាមួយខ្យល់សូហមែនទេអ៊ុនឹងហអ៊ុមែនទេអូនឹងហអូនៅពេលបូកជាមួយសាក់ខ្លីសាក់វែងក៏ដែរក៏វាធ្វើឲ្យទៅជាសូខ្លីអ៊ុអ៊ុនេះអ៊ុអ៊ុបើអូអូបាទអ៊ុមានច្រើនមានដូចជាអេអ៊ូឬក៏អោះអ៊ីបាទអរគុណច្រើនចឹងសង្ឃឹមថាបន្ទាប់ពីការតំណែងការចាប់អារម្មណ៍ស្រាយបានខ្លះខ្លះគឺឲ្យតើអ្នកគ្នាបានយល់មួយកម្រិតទៀតអ្វីទៅជាសញ្ញាសួរសញ្ញាសួរគឺជាសញ្ញាណាប្រើសម្រាប់អ្វីប្រើសម្រាប់បញ្ចប់ដែរបញ្ចប់អីគេបញ្ចប់នៅក្នុងរបាស់បាទរបាស់ដែលយើងសួរដែលយើងឆ្ងល់តោះចាប់ដើមតើអ្នកធ្លាប់ប្រើសញ្ញាសួរដែរឬទេសួរហើយសួរទៀតសញ្ញាសួរទៀតតើសញ្ញាសួរនេះប្រើសម្រាប់ធ្វើអ្វីឧទាហរណ៍1តើអ្នកកំពុងធ្វើអ្វី2តើអ្នកស្ទូងហើយឬនៅ3តើអ្នកទើបមកពីណា4តើអ្នកចូលរៀននៅម៉ោងប៉ុន្មាន5តើអ្នកឮសូជួងរោដែរឬទេជួងរោបាទរោនឹងបើនេះថាស្រែកឮឮណាទូរស័ព្ទលោកបើនេះថាវាស្រែកឮឮវាបន្តសំឡេងឮឮវាមិនឮឮឮមិនឮមិនឮបាទតើអ្នកឮសូជួងរោឬទេជួងរោកណ្ដឹងរោតោះអញ្ចឹងមើលបញ្ញត្តិទាំងអស់គ្នាសញ្ញាសួរសម្រាប់ដាក់ក្រោយលបាសដើម្បីបង្កើតលបាសសំនួរណាបញ្ចប់លបាសដើម្បីបង្កើតលបាសសំនួរត្រូវដាក់សញ្ញាសួរនេះនៅបន្ទាប់ពីពាក្យអ្វីឯណាប៉ុន្មានឬទេឬនៅអ្នកណាលក្ខនឹងលក្ខបាទអញ្ចឹងជាទូទៅពាក្យសួរវាដាក់បន្ទាប់ពីពាក្យសួរទាំងអស់ហ្នឹងតែពេលខ្លះក៏គេសរសេរជាលបាសបញ្ជាក់ធម្មតាតែគេដាក់សញ្ញាសួរគឺដោយងើឆ្ងល់ដែរណាពេលខ្លះ
បាទសញ្ញាលេខតោបាទនេះគឺជាសញ្ញាលេខតោតោជាពាក្យបាលីសំស្ក្រឹតបាទនេះជាភាសាខ្មែរថា2បាទតោហ្នឹងគឺទី2ឯកតោត្រៃចតុបញ្ចៈអេឆោបញ្ចៈវៈបាទហើយបាទទី5 6ឯគឺទៅសពសពតៈអាស្ដៈអាស្ដា8ណោះនុវៈនុវៈហើយនុទោះ10តោះអញ្ចឹងនេះគឺជាសញ្ញាតោឬក៏សញ្ញា2លេខ2បាទវាអត់មានកតុយមកខាងនេះទៀតទេណាអញ្ចឹងលេខ2វាចេះមកមានកតុយអញ្ចឹងណាបាទលេខ2សញ្ញាតោគឺសញ្ញាលេខ2អញ្ចឹងគឺឲ្យយើងអានពី2ដងថាផ្ទួនគ្នាណាចូលអានឧទាហរណ៍ខាងក្រោមនេះតើសញ្ញាលេខតោសម្រាប់ប្រើដូចម្ដេច1អ្នកភូមិខ្ញុំចិញ្ចឹមសត្វផ្សេងផ្សេងតាមការចូលចិត្តរបស់ពួកគាត់បាទសត្វផ្សេងផ្សេងទៅតាមការចូលចិត្តរបស់ពួកគាត់យើងឃើញមានការប្រើសញ្ញាលេខតោនៅទីនេះអត់បាទនេះនៅបន្ទាប់ពីពាក្យផ្សេងអញ្ចឹងកាលណាដាក់សញ្ញាតោនោះគេធ្វើឲ្យពាក្យដិតបាទន័យថាគឺផ្ទួនពាក្យហ្នឹងអានពីរដងផ្សេងផ្សេង2គ្រួសារនីមួយធ្វើរបងព័ទ្ធជួយផ្ទះដើម្បីកុំឲ្យសត្វចូលស៊ីដំណាំបាទព្រោះផ្ទះខ្លះស្បត់តែអត់ចិញ្ចឹមសត្វមែនប៉ុន្តែក៏មិនមែនថាផ្ទះផ្សេងនេះក៏អត់ចិញ្ចឹមដែរជួនកាលគាត់គ្រាន់តែចិញ្ចឹមឆ្កែចិញ្ចឹមឆ្មាទេប៉ុន្តែសត្វអស់ហ្នឹងវាអាចទៅដើរលេងមែនណាបាទគេដាំដំណាំទៅវាអាចទៅចូលដេញគ្នាតិចតិចទៀតអញ្ចឹងឬក៏មានមានមានទាវាស៊ីខ្ទេចអញ្ចឹងគេត្រូវតែធ្វើរបងព័ទ្ធជុំវិញដើម្បីការដើម្បីកុំឲ្យសត្វចូលស៊ីដំដំណាំ3ពេលទៅដើរលេងម្ដងម្ដងបងខ្ញុំទិញតុក្កតារូបសត្វខ្លាជានិចជួចតុក្កតារូបតុក្កខ្លារូបភូរូបអីចឹងណាអឺ4ក្នុងមួយថ្ងៃម្ដាយខ្ញុំដាក់ចំណីឲ្យមាន់ទាស៊ីមួយដងឬពីរដងតោះយើងមកមើលការបកស្រាយបន្តឧទាហរណ៍ខាងលើបញ្ជាក់ឲ្យឃើញថាសញ្ញាលេខតូសម្រាប់សរសេរខាងស្ដាំពាក្យបាទសញ្ញានឹងដាក់នៅខាងស្ដាំពាក្យឬក៏កន្សោមពាក្យជួនកាលមានឃ្លាទៀតបាទតែត្រូវថាផ្ទួនពីរដងឲ្យថាដដែលដូចជាពាក្យផ្សេងផ្សេងអញ្ចឹងពាក្យមួយទេតែឮអានពីរដងពីព្រោះដាក់សញ្ញាលេខតូនី1ម្ដងមួយថ្ងៃតោះមើលបញ្ញត្តិទាំងអស់គ្នាសញ្ញាលេខតូសម្រាប់ផ្ទួនពាក្យមួយម៉ាត់ឬច្រើនម៉ាត់ឲ្យថាពីរដងដដែលណាឲ្យថាពីរដងដដែលកំណត់ចំណាំអញ្ចឹងមិនមែនគ្រប់ពាក្យដែលយើងចង់អានពីរដងឬក៏កន្សោមពាក្យយើងត្រូវដាក់សញ្ញាតូទេពាក្យមួយចំនួនដែលមានប្រភពផ្សេងគ្នាណាវាមានលក្ខណៈវាអានពីរដងស្រាប់ហើយអញ្ចឹងយើងមិនបាច់ប្រើសញ្ញាតូទេអញ្ចឹងយ៉ាងណាយើងមកមើលកំណត់ចំណាំលេខតូប្រើបានចំពោះតែពាក្យខ្មែរសុទ្ធពាក្យនានាដែលជាពាក្យបាលីមិនត្រូវប្រើសញ្ញាលេខតូទេឧទាហរណ៍ប្រទេសនានាបានន័យថាប្រទេសផ្សេងផ្សេងឯទៀតណាខេត្តនានាអញ្ចឹងលើកឡើងតែពាក្យហ្នឹងតែវាទៅសេដូចគ្នាដូចឮអានពីរដងតែមិនប្រើសញ្ញាលេខតូទេយើងមិនទៅសេនាតែមួយទេបាទអញ្ចឹងយើងមិនមែនទៅសេនាតែមួយអញ្ចឹងហើយយើងដាក់សញ្ញាតូណាពេលយើងហៅសេតាមអានពីអីពេលយើងទៅសេខ្លួនឯងប្រយ័ត្នខុសអញ្ចឹងគឺនានាសេសេនៅអ៊ីនានៅអ៊ីនាសញ្ញាបដិសេធឬទន្តឃាតបាទ
សញ្ញាបដិសេធបដិសេធបែរថាមិនព្រមមិនទទួលយកមិនឲ្យលឺកាយហ្នឹងមិនឲ្យលឺសំឡេងណាឬតន្ត្យខៀតបាទមិនចាប់វាខៀតវាសម្លាប់សូបាទមិនឲ្យសូបញ្ចេញលឺនេះមានសញ្ញាដូចជាកន្ទុយលេខ9ណាបាទឬក៏លេខ6បច្ច្រាសូមួយចំនួននៅក្នុងពាក្យខ្លះមិនត្រូវបានបន្លឺទេបាទបន្លឺបើពាក្យពើបានពន្លឺអញ្ចឹងបានលឺទេព្រោះមានសញ្ញាបដិសេធនៅខាងលើព្រោះសញ្ញាបដិសេធនៅខាងលើតើអ្នកស្គាល់សញ្ញាបដិសេធដែរឬទេបាទប្រកាសជាស្គាល់ធ្លាប់ឃើញព្រោះយើងរៀនមកដល់ប៉ុណ្ណេះហើយយើងធ្លាប់ឃើញហើយដឹងពីការប្រើប្រាស់របស់វាតែនេះគឺជាការបង្ហាញបន្ថែមឲ្យយើងកាន់តែច្បាស់អំពីសញ្ញាហ្នឹងចូលពិនិត្យមើលឧទាហរណ៍ខាងក្រោមតើតួអក្សរណាខ្លះដែលមានសញ្ញាបដិសេធនៅខាងលើណាឲ្យសង្កេតចឹងណាចឹងតើយើងចេះសួរហើយគេសួរយើងឲ្យយើងចេះឆ្លើយតើតួអក្សរទាំងនោះត្រូវអានមានន័យថាអានបន្លឺសូឬទេតោះយើងមើលឧទាហរណ៍តែម្ដង1ទឹកមានប្រយោជន៍ណាសម្រាប់មនុស្សសត្វនិងរុក្ខជាតិ2យើងសម្រាប់ក្រោមដើមពូក្បែរមាត់បឹងកាលពីសប្ដាហ៍មុនខ្ញុំបានទៅងូតទឹកនៅបារាយទឹកថ្លាសិរីរៀប4កូនខ្មែរត្រូវខំរក្សាគេឈ្មោះឲ្យបានរុងរឿង5ប្រជាជននាំគ្នាស្ទូចត្រីក្នុងស្ទឹងបាទក្នុងស្ទឹងពោធិ៍សាត់អញ្ចឹងគេបានបង្ហាញថាប្រយោជន៍នៅទីនេះដែលមានអ្វីទន្តគិតនៅពីលើណៅអញ្ចឹងអត់មានណៅអានិអានអីទេពោក៏អត់មានអានពោធិដែរអញ្ចឹងគឺសោធិនឹងគឺបានសម្រាប់សូមិនថាបញ្ចប់សូវាហើយគាត់មិនអោយសូនឹងចាញ់បានលឺទេសព្ទាហហាក់អីហ្នឹងស្នេហាយណាហាមានតន្តគិតនៅពីលើដែរអត់លឺសហហ្នឹងទេបារាយក៏អត់មានលឺសូណដែរគេរតៈក៏អត់មានដែររតៈរតិជាងតអិតិរតិក៏លឺដែរសញ្ញាបដិសេធនៅខាងលើណាប្រយោជន៍ពោសព្ទាបារាយគេសញ្ញាបដិសេធនៅខាងលើមិនត្រូវអានបានលឺសូមិនឮសូទេសញ្ញាបដិសេធបាទសម្រាប់លុបសូជួយជំនះលុបឬក៏គាត់មិនឲ្យឮឬស្រៈមិនឲ្យអានបន្លឺសូតាមសំនេសំនេវាមានមែនពាក្យដើមរបស់គេតែយើងដាក់មួយទៅព្រោះយើងចង់ឲ្យខ្លីទៅតាមការស្រួលរបស់ជួយជំនះខ្មែរយើងយើងដាក់សញ្ញាហ្នឹងទៅគឺវាលុបសូនឹងចោលជួយជំនះនោះឬស្រៈមិនឲ្យអានបន្លឺសូតាមសំនេទេដូចយើងថាថ្ងៃសៅថ្ងៃសៅយើងទៅសេមិនថ្ងៃសៅសោអៅសៅបាទអញ្ចឹងរកខាងចុងយើងអត់បញ្ចេញសំឡេងទេសុំទោសចេញសៅនៅវិញបាទថ្ងៃសៅបើសិនជាដូចអង្គាយើងអាចចាត់ទុកថាជាការប្រកបចូលគ្នាបានយើងមិនចាំបាច់ជាប្រើតន្តគាទេអានេះវាមិនអាចទុករកឲ្យអត់ប្រយោជន៍ឲ្យតំងតម៉ែកតំងតម៉ោចគឺដាក់តន្តគាទៅគឺសៅនេះអង្គារអង្គាយើងចាត់ទុកជាប្រការប្រកបបានណានេះហើយជាមូលហេតុបាទជាការជាហេតុដែលខ្ញុំយល់ឃើញណាតោះបន្តទៅទៀតកំណត់ចំណាំសញ្ញាបដិសេធឬទន្តគិតនេះប្រើសម្រាប់សង្កលចិត្តសាសឬប្រភេទពាក្យដែលយើងខ្ចីមកពីភាសាដទៃទៀតដូចជាភាសាសំស្ក្រឹតបាលីជាដើមដូចជាពាក្យអង់គ្លេសពាក្យបារាំងក៏អញ្ចឹងដែរស៊ីម៉ង់អញ្ចឹងក៏មានពាក្យតន់ក៏មានសញ្ញាតន់តិចនៅពីលើពាក្យហ្នឹងដែរអញ្ចឹងគឺសម្គាល់
ជាតិសាសឬប្រភេទពាក្យដែលយើងចេះមកឧទាហរណ៍ខ្សាត់បាទបើយើងចង់អានតែខ្សាត់ប៉ុណ្ណឹងយើងដាក់តនខិតលើយោតែបើយើងចង់អានសត្វត្រីណាគឺគេដកតនខិតចេញអញ្ចឹងវាចេញសូយោមកហើយបាទអញ្ចឹងត្រីយោត្រីអានចេញទៅជាខ្សាត់ខ្សាត់ត្រីខែស្រាប់អញ្ចឹងអត់មានលឺនេះទេកិមេនីគុំថ្ងៃសៅទេសៈចឧទធោដូចថ្ងៃមុនយើងរៀនអំពីនាមមកនាមអសាធាឬសាធារណៈនាមអានតាមបែបបាលីថងគិតហ្នឹងគឺលឺណាស់បើអានថានាមអសាធាទុនតែគិតមកគឺវាអត់លឺណងទេពាក្យខ្មែរសតក៏មានយកសញ្ញាបែសែតឬទន្តឃិតនេះមកប្រើខ្លះដែរគឺប្រើតាមសម្ដីសាមញ្ញឬពាក្យកាបពាក្យខ្មែរក៏មានដែរជាពិសេសប្រើក្នុងកាបបើយើងនិយាយកបតដូចយើងនិយាយមកបាទអញ្ចឹងនេះគឺជាការកត់ឲ្យយើងដឹងថាយើងនិយាយហ្នឹងគឺក្នុងភាសានិយាយទេមិនមែនភាសាអានទេខ្ញុំឧទាហរណ៍មកនឹងកមកអញ្ចឹងនៅក្នុងសម្ដីដែលគេសន្ទនាគ្នាគេកត់សរសេរថាចេះគេដាក់អញ្ចឹងអញ្ចឹងគេអានថាម៉េចគេអានថាមកបើគេថាមកប៉ុណ្ណឹងមកមកណាគេមិនលះក្នុងការសូឲ្យជិះមកឲ្យអស់ណាបាទហ្នឹងនៅក្នុងសម្ដីសន្ទនាដែលគេកត់មកមកនេះឧទាហរណ៍មកយើងអានពេញចឹងទៅពេលនិយាយមកពីណាមកជួនកាលលឺមកទៅទៀតបាទមកពីណាបាទរករោវាផងអ្ហ៎មើលរករោវាផងទៅហ្នឹងគឺរកបាទរកតែយើងនិយាយហ៎អញ្ចឹងវាអាចមិនដល់កន្លែងលេងរបស់វាមើលវាផងបាទមើលមើលពាក្យហ្នឹងសើអានត្រូវដែរមើលបាទមើលមើលមើលវាផងបាទមកពីអង្កាំចាប់ហើយហ្នឹងគឺលក្ខណៈនៃការប្រើតន្តគិតនៅក្នុងពាក្យខ្មែរអញ្ចឹងហ៎សាងយើងនិយាយវាអត់អស់សម្លេងអញ្ចឹងគេប្រើឲ្យដឹងថាយើងនិយាយអញ្ចឹងបាទតាកតើនឹងសញ្ញាអាស្ដាឬសញ្ញាលេខ8តូចបាទដាក់នៅពីលើភ្ជុញជាអ្នកឲ្យភ្ជុញអ្នកព្យាងជីទូទៅវាជាព្យាងទេជួយគេដឹងវាជាព្យាងវាមានតែមួយអត់មានច្រើនប៉ុន្មានទេសញ្ញាអាស្ដាឬសញ្ញាលេខ8មើលគេបង្ហាញអ្វីខ្លះឲ្យយើងដឹងចូលអានឧទាហរណ៍ខាងក្រោមតើសញ្ញាអាស្ដាឬសញ្ញាលេខ8ជួយជាអ្នកណាខ្លះដឹងអត់មានជួយអ្នកម៉ាន2ឬក៏3បាទឬក៏4មែនទេ1ខ្ញុំចូលចិត្តស្ដាប់វិទ្យុគាត់ក៏ចូលចិត្តដូចខ្ញុំដែរបាទលឺអក្សរក2ហោយកសម្បត្តិនេះទៅអានចុះ3ទូរស័ព្ទដល់ទំនើបនេះជារបស់បងខ្ញុំ4អញណបាទអញណមិនក៏មិនចូលចិត្តស្ដាប់ព័ត៌មានថ្មីថ្មីបាទអត់ចូលចិត្តស្ដាប់ព័ត៌មានថ្មីថ្មីព្រោះអាហ្នឹងគឺជាចំណិតសង្គមបញ្ហាដែលកើតឡើងខ្ញុំដោះស្រាយបាតុភូតបាតុភាពអីចឹងណាស្ដាប់តែកំប្លែងពេកពេកខ្លុកគេលេងខ្លុកបាទរឿងដ្រាម៉ារឿងអីវាការកំសាន្តមិនខុសទេដើម្បីបន្ធូរអារម្មណ៍ប៉ុន្តែវាពេលខ្លះវាមិនមែនជាប្រភពចំណេះដឹងថាបើយើងអនុវត្តក្នុងជីវិតទេណាខ្លះកំសាន្តហើយមានប្រយោជន៍នឹងបានល្អស្ដាប់ធម៌មនុស្សអប់រំចិត្តស្ដាប់ការណែនាំអំពីជីវិតការដោះស្រាយបញ្ហាជីវិតអញ្ចឹងយើងមិនមែនចង់ឲ្យគេថាមើលតែរឿងសង្គមពលមានថ្មីផងរឿងសង្គមដែលជាបាតុភូតក្នុងសង្គមផងណាហើយមើលវីដេអូបង្រៀនផងទើបវាមានប្រយោជន៍មែនទេតាសញ្ញាអាស្ដាឬលេខ8កោប្រើសម្រាប់សម្គាល់ស្រៈខ្លីអញ្ចឹងហោវាលើកទីស្រៈអវែងអញ្ចឹងបើដាក់ពីលើមកទៅជាហោហ្នឹងខ្លីហ៎បាទកោកោ
ប៉ុន្តែយើងមិនសូវលឺអង្កោលឺអង្កោដែរហ្នឹងណាកបើហកហ្នឹងមកលឺច្បាស់ដដល់ល្អដល់ល្អដល់ល្អណោះអានោះអង្គឬខ្លីដែរខ្លីសញ្ញានេះប្រើនៅលឺព្យួនជាអ្នក4តួគឺកដណអីសំទុះណណហអញ្ចឹងកអស្តាកដអស្តាដណអស្តាណអាចិញ្ចិញអវិញហអស្តាហប៉ុន្តែខុសគ្នាណាបាទខុសគ្នាអឺពីនេះច្រើនទៅប្រើក្នុងឧទានស័ព្ទបាទឧទានស័ព្ទប្រើជាឧទានស័ព្ទឬថាជាបោឧទានណានេះបោឧទានបើអានេះអត់ទេអានឹងវាអាចជាពាក្យផ្សេងប្រភេទពាក្យផ្សេងណាឈ្នាប់អីចឹងទៅកំណត់ចំណាំសញ្ញានេះប្រើនៅលើជួយជំនាញកដហកដហណែបាទប្រើដាក់លើតួអក្សរកដូចជាកគង់តែបាទកដោយយើងកឆក់ណាកបានបាទកគង់គង់អីចឹងប្រើដាក់លើតួអក្សរដដូចជាដបវដប្រសើរដប្របីដឧត្តងឧត្តមបាទប្រើដាក់លើតួអក្សរណលដូចជាណនោះណណមើលចុះអញណមើលអញណប្រើដាក់លើតួអក្សរហដូចជាហហយកចុះណយកទៅហយកចុះយ៉ាងណាអញ្ចឹងបន្ទាប់ពីយើងបានមើលបាទដូចជាបានរៀនជាមួយគ្នាអញ្ចឹងធ្វើឲ្យការប្រើប្រាស់យើងបានដល់ល្អពីព្រោះយើងបានដឹងច្រើនជាពិសេសយើងដឹងហើយយើងប្រើប្រាស់គឺអនុវត្តក្នុងការប្រើប្រាស់បានត្រឹមត្រូវមិនថាក្នុងសំណេរមែនទេក្នុងការនិយាយក៏យើងហាត់បញ្ចេញសំឡេងតាមរបៀបដែលអ្នករៀនសូត្របានចេះដឹងបាទអ្នកខ្លះក៏អត់បានរៀនទេតែគាត់បានមើលទៅគាត់ចេះដឹងដែរអាភ័ន្តរសញ្ញាឬសញ្ញាក្បៀសបើកបិទបាទគេដាក់នៅពីលើសញ្ញាខ្លះដាក់នៅរៀងកណ្ដាលដែរនៅក្រោមក្រោមណាអញ្ចឹងឈ្មោះវាអភ័ន្តណាអភ័ន្តដែលលើទៅអពេលខ្លះតាអំពើអភោអភៈនឹងណោជាងតអន្តភ័ន្តតរៈតឬអន្តរៈអញ្ចឹងអភ័ន្តតរៈសញ្ញាឬសញ្ញាក្បៀសបើកបាត់ជីទូទៅវាមានគូអ្វីអញ្ចឹងចូលស្វែងយកការប្រើប្រាស់អភ័ន្តតរៈសញ្ញានៅក្នុងឧទាហរណ៍1ជីតាខ្ញុំមានប្រសាសន៍បាទអញ្ចឹងវាសំរងសំដីកន្លែងនេះណាក្មេងក្មេងពេលជួបចាស់ទុំត្រូវគោរពនិងលើកដៃសំពះទៅប្រប្រៃបាទធ្វើអញ្ចឹងទៅប្រប្រៃណាទៅប្រប្រៃប្រប្រៃបាទប៉ុន្តែចាស់ទុំនេះគេសំដៅលើចាស់ទុំដែលស្គាល់ណាបើអត់ស្គាល់គ្នាហើយយើងចេះតែលើកដៃសំពះវាដូចជាយើងទំនេរពេកមិនអញ្ចឹងហ៎បាទមិននិយាយថាម៉េចទេណាចង់និយាយថាមនុស្សដែលស្គាល់ភូមិផងលបងជាមួយគ្នាយើងធ្វើអញ្ចឹងគឺជាការគួរសមទៅប្រប្រប្រៃបាទបើយើងអត់ស្គាល់វាជាធម្មតាយើងជិះទៅជិះមកអញ្ចឹងណាដើរទៅដើរមកណាបាទហើយតើចាស់ទុំនឹងជាអ្នកដែលគួរឲ្យគោរពបើចាស់ទុំជាងាយជាងាងខ្ញុំឧទាហរណ៍ទេណាផឹកស្រាហើយអ៊ំអញ្ជើញទៅណាអ៊ំយើងជំរាបសួរដែរបាទអញ្ចឹងវាមានកលៈសម្បត្តិរបស់វាដែរក្រម2ក្រមមួយបានលើកឡើងថាឃើញឫកគេល្អទោះបីមានក្រយកគេជាញាតិអញ្ចឹងទៅតែជាសំរងសំដីសំរងតកតងនឹងកំណាប់ណាបើកបង្ហាញឲ្យលិចឡើងណា3ហោកអីនឹងដៃថ្លៃអីនឹងមាត់បាទជាសុភាសិតខ្មែរនឹងជាសុភាសិតខ្មែរអត្ថបទ4អត្ថបទនេះស្រង់ចេញពីសៀវភៅប្រជុំរឿងព្រេងខ្មែរភាគ5យើងកំពុងសិក្សាអំពីសញ្ញាក្បៀសបើកបិទ
ឬអភ័ន្តរញ្ញាអញ្ចឹងសុទ្ធតែជាការប្រកាសការលើកឡើងឲ្យវាលេចឲ្យវាស្ដែងណាឬក៏ជាសំរងពីលើមកតោះមើលការបកស្រាយពាក្យឃ្លារបស់ក្នុងសញ្ញាក្បៀសបើកបិទនៅក្នុងនេះនៅបើកពីក្រៅពីក្រៅមកនៃឧទាហរណ៍ខាងលើបញ្ជាក់អំពីបាទបញ្ជាក់អំពីសំដីផ្ទាល់របស់អ្នកនិយាយឧទាហរណ៍ទី1មកឧទាហរណ៍ទី1សិក្ដីដកស្រង់ពីបណ្ដាំឧទាហរណ៍ទី2អញ្ចឹងនៅក្នុងឧទាហរណ៍ទី2គឺបង្ហាញអំពីសិក្ដីស្រង់ពីបណ្ដាំបាទរីឯឧទាហរណ៍ទី1គឺលើកសំដីផ្ទាល់មកនិយាយណាដោយគាត់និយាយខ្លួនឯងអញ្ចឹងពាក្យឬសេចក្តីដែលគេចង់បញ្ជាក់ឧទាហរណ៍ទី3បាទគេចង់បញ្ជាក់ណានេះឈ្មោះសិភៅឧទាហរណ៍ទី4បាទអញ្ចឹងឧទាហរណ៍4គឺលើកសិភៅមកបង្ហាញអញ្ចឹងគេដាក់វងកញ្ចក់ដែរ4ឈ្មោះវត្ថុឧទាហរណ៍ទី5អញ្ចឹងវត្ថុកម្មវត្ថុអ្វីដែលគេនិយាយណាសញ្ញាក្បៀបើកបើកសម្រាប់ដាក់អមពាក្យឃ្លាឬលម្អដើម្បីពន្លិចឡើងនៃឈ្មោះបាទនិយមន័យស្ដែងពីខាងលើសត្វឬវត្ថុអ្វីមួយដែលសំខាន់ឬសម្ដីផ្ទាល់របស់អ្នកនេះនិយាយឬសម្ដីផ្ទាល់របស់អ្នកនេះនិយាយបាទយើងអាចច្បាស់ហើយមកគេប្រើគឺដាក់អមពាក្យឃ្លាអីហ្នឹងដើម្បីពន្លិចឡើងនៃឈ្មោះមនុស្សសត្វឬវត្ថុអ្វីមួយដែលសំខាន់ឬសង្ឃសម្ដីផ្ទាល់របស់អ្នកនេះនិយាយគេរៀនសញ្ញាបន្តបាទបន្តយើងហៅបន្តមានឈ្មោះទៀតណាមកគេហៅសញ្ញាសង្កត់ដែរសញ្ញាសង្កត់យើងស្គាល់បន្តច្បាស់ណាស់ណាគេច្រើនតែប្រើនៅខាងចុងជួយជំនះចុងឈៀងតែពុតបន្តហ្នឹងគឺជាសរៈថ្មីវាគួរទៅនៅលើជួយជំនះដើមឈៀងអញ្ចឹងណាប៉ុន្តែយើងប្រហែលជាជ្រុលវាខិតទៅខាងចុងយ៉ាងហ្នឹងណាតោះជាមួយមើលទាំងអស់គ្នាចូលអានឧទាហរណ៍ខាងក្រោមតើសញ្ញាបន្តប្រើលើជួយជំនះអ្វីខ្លះឧទាហរណ៍មួយឆ្នាំនេះក្តាមកាត់ស្រូវខូចខាតអស់ច្រើនណាស់2ត្រដក់ស៊ីសាច់ត្រីជាអាហារ3គីង្គក់ពួនក្រោមគល់កក់3បាទ4សារ៉ាន់បង់សំណាញ់បានត្រីក្រាញ់និងត្រីកន្ត្រប់ដាក់ក្នុងទ្រុងមកគេថាម៉េចនិយមន័យប្រាប់ពីលើសញ្ញាបន្តបាទគឺគូសទូចមួយនៅពីលើសម្រាប់សម្គាល់សូសាក់ខ្លីដាក់ឲ្យមានសាក់ខ្លីណាសញ្ញានេះប្រើដាក់លើតួផ្ទុយលើតួជួនជំនះចុងជាងបាទលើតួជួនជំនះចុងជាងបាទគឺជួនជំនះប្រកបបាទមានដូចជាកងើចញើតនើបលសបាទប៉ុណ្្នឹងទេកំណត់ចំណាំពាក្យដែលមកពីបាលីសំស្ក្រឹតតួបើពាក្យនោះកើតមកពីសាក់ខ្លីអឬអាណាអាហើយប្រកបនឹងអក្សរទាំង9តួហ្នឹងខាងលើនេះក៏ដែរក៏មិនប្រើបន្តនេះនៅពីលើឡើយនេះនៅពីលើឡើយឧទាហរណ៍កុហកអញ្ចឹងពាក្យកុហកហ្នឹងដូចមានស្រអខ្លីអញ្ចឹងដូចមានបតអញ្ចឹងហងកុហកតែមិនហកអញ្ចឹងតែអត់មានទេតែមានសូទីរក់បាទរងក៏រកតែមួយរក់អញ្ចឹងឬក៏រករក់ក៏រក់ទីវង្គត់កុសលធនធានដូចមានបតដែរណាបុរោមេផលលាមួសាកលបាទអស្តង្គុតមេរដកអណាគុតបាទអញ្ចឹងសូមធ្វើការចាប់អារម្មណ៍យើងលឿនបន្តិចបន្តទៅដល់សញ្ញាអឬសញ្ញាថ្មិញកណ្ដោឬហៅមួយទៀតថាមូសេកតនតន្តថ្មិញ
មានកដមូសេកបាទចូលអានឧទាហរណ៍រួចសង្កេតមើលពាក្យដែលមានគំនូសពីក្រោមមេឃយើងរកភ្លៀងប្រញាប់បង្ហើយមេរៀនចូលអានឧទាហរណ៍ទៅហើយរួចសង្កេតមើលពាក្យដែលមានគំនូសពីក្រោមបាទពកឃ្យូនេះ1មានយ៉ាពូកែធ្វើម៉ាំនេះគួរតែមានដែរ2តាវ៉ែនអង្គុយព្រំបីក្រោមដើមចំប៉ា3កុមារីនេះចងកំប៉ោងកំប៉ោយកំប៉ោយសៀតកាចំប៉ាឈើញ៉ាំនំអាកោ4ធ្យូងបាទធ្យូងថ្មជារ៉ែសំខាន់សម្រាប់ឧស្សាហកម្ម5ពូម៉ៃចេះលោឆៃយ៉ាំរួមកំិចកំៅបាទទីណាំងទីណាំងបាទនេះយល់មិនន័យថាកំណត់ថាម៉េចសញ្ញាអបាទសញ្ញាអកអកណាសម្រាប់ដាក់លើតួជួយអ្នកពួកអដែលចង់បានទៅជាពួកអឲ្យមានសូដើម្បីប្រកបស្រៈតាមមីលតាមមូលភេទពួកអពួកវាខ្វះគូចឹងងើខ្វះគូងអវាចឹងងើទៅជាងញើមើយករលើវើឲ្យទៅជាជួយអ្នកពួកអងញោមយករលលបបាទចឹងងើសម្រាប់ពីងឬក៏ងើអងញើសម្រាប់ពីញោឬក៏ញើអញោយើងអាចថាចឹងបានណាបាទកំណត់ចំណាំសញ្ញាធ្មេញកណ្ដុលអាចប្រើប្រសិនមិញមានរោគភ្លៀងដែរថ្ងៃហ្នឹងមានរោគភ្លៀងទៀតភ្លៀងភ្លៀងមិនមែនមិនត្រូវទេអាចប្រើជាមួយជួយជាអ្នកបដើម្បីបានជាជួយជាអ្នកបចឹងអានេះពិសេសបហ្នឹងវាមានសូ3បបបបឧទាហរណ៍ប៉ោយផ្កាចំប៉ាប៉ើងប៉ៃបាទអញ្ចឹងទាំងអស់គ្នាយើងមកបន្តសញ្ញាអអសំទោសសញ្ញាអសញ្ញាសកឬសញ្ញាត្រីសាបអញ្ចឹងវាមានឈ្មោះច្រើនត្រង់ចំណុចសញ្ញាមួយហ្នឹងណាសញ្ញាអហើយសញ្ញាអពីព្រោះសញ្ញាហ្នឹងដាក់ទៅលើពួកអដើម្បីដូរមូលភេទវាឲ្យមានមូលភេទអបាទឲ្យមានមូលភេទទៅជាពួកអឧទាហរណ៍ដាក់លើសសំទោសដាក់លើសអញ្ចឹងដូរមូលភេទសទៅជាសដើម្បីមកគ្រប់គូបាទអញ្ចឹងសទៅជាសហទៅជាអអទៅជាអស្អីគេមួយទៀតសហអបាទបសហបសហបសហអបាទឲ្យមានមូលភេទទៅជាពូអអញ្ចឹងហៅសញ្ញាអគេអាចបង្កប់ថាសអសបអបហអហអអអញ្ចឹងឲ្យបានគេហៅសញ្ញានឹងថាសញ្ញាអពីព្រោះវាអាចដូរមូលភេទបាទអញ្ចឹងសញ្ញាសកពីព្រោះវាស្ដៀងវាថាស្ដៀងដូចក៏បានដែរដូចទៅនឹងសកសកបាទសក1 2បាទឡើងចុះ2ដងអញ្ចឹងណាឬក៏មួយទីគេហៅសញ្ញាត្រីស័ព្ទត្រីស័ព្ទហ្នឹងមានន័យថាស័ព្ទហ្នឹងគឺសូសូទី3បាទត្រីហ្នឹងគឺ3តើតើនឹងពាក្យបរានរបស់យើងអញ្ចឹងត្រីស័ព្ទហ្នឹងប្រហែលជាទំនងជាពាក្យដែលមានសូទី3ព្រោះមានវាថែមក្រោយគេហើយមានអអ1 2អញ្ចឹងហើយដល់ពាក្យត្រីស័ព្ទហ្នឹងតាក់ទៅលើពាក្យអ្នកដដែលហ្នឹងឲ្យមានដូចសូដូចពួកអលដែលវាកើតក្រោយគេវាខ្វះគូមើលទៅបាទត្រីស័ព្ទអញ្ចឹងណាដូចសញ្ញាលេខ3បុរាណណាបាទប៉ុណ្ណឹងចុះតកតើឈ្មោះតោះយើងមកអានទាំងអស់គ្នាចូលអានឧទាហរណ៍ខាងក្រោមតើពាក្យអ្វីខ្លះដែលប្រើសញ្ញាអលបាទពាក្យអ្វីខ្លះសាលារៀនខ្ញុំសង់ពីស៊ីម៉ង់ប្រក់ក្បឿងឃើញនៅធីតាប្រគេនតៅហ៊ូស្ងោនិងសុតជៀនដល់ព្រះសង្ឃត
តាស៊ូតែងទិញបេកកាតាបសាប៊ូនិងសៀវភៅចែកជូនសិស្សសាលារាល់ឆ្នាំកៅស៊ូជាដំណាំសម្រាប់នាំចេញចុះយើងមិនធ្វើរោងចក្រផលិតក្នុងស្រុកយើងទៅព្រោះដោយសារតែសម្រាប់នាំចេញយើងហើយចម្លៃវាក៏ចុះឡើងមិនសូវប៉ុន្មានចេះចុះចឹងធ្វើឲ្យកសិករយើងអ្នកដាំវាពិបាកបាទខាតច្រើនណាស់ដោយសារយើងអាចដាំបានវត្ថុធាតុដើមតែអត់មានរោងចក្រកែច្នៃឬក៏ផលិតជារបស់សម្រាប់ហើយជាត្រូវប្រើពេលយូរប៉ុន្មានទេប៉ុន្តែបើយើងសហការគ្នាកិច្ចការនេះនឹងអាចធ្វើបានលឿនណាកៅស៊ូជាដំណាំសម្រាប់នាំចេញវាអត់ទាន់បញ្យលអីទេចឹងយើងសូមបញ្យលសិនបាទបង្ហាញការចាប់អារម្មណ៍ការយល់ឃើញនៅក្នុងមេរៀនតើមានអ្វីដែលឲ្យបញ្យលបន្ថែមបាទហើយមានអ្វីដែលខ្វះចន្លោះជាពិសេសអ្វីដែលជាបាតុភូតយើងមើលពាក្យនៅក្នុងឧទាហរណ៍នេះស៊ីម៉ង់អញ្ចឹងរបស់នឹងអត់មានពាក្យណាមួយដែលយើងឃើញរូបប្រើនេះត្រីស័ព្ទទេមានតែពាក្យស៊ីម៉ង់នេះទេដែលវាបានបដូសូយើងអត់អានស៊ីម៉ង់ទេណាមិនអានស៊ីម៉ង់ទេពីព្រោះមុខជើងនេះគឺជាសញ្ញាត្រីស័ព្ទដែលបានបដូពីលើចឹងជាធម្មជាតិរបស់វាសត្រីស័ព្ទសើសើអីនេះនៅពេលប្រើជាមួយមូលភេទ L វាទៅជា E យើងហៅសើ E ក៏បានដែរ E បើសូវា E ចឹងយើងត្រូវដាក់អញ្ចឹងសើអីសើ E ហ្នឹងវានៅពីលើតែយើងណាបុព្វបុព្វជនមកដូនតាយើងឬក៏អ្នកវិទ្យាករបុរាណគាត់បានស្រមួលវាកុំឲ្យវាទ្រុតលើគ្នាអញ្ចឹងណាស្រមួលឲ្យត្រីស័ព្ទហ្នឹងនៅពេលជួបជាមួយស្លឹកនៅពីលើអញ្ចឹងមានស្អីស្អីស្អើអញ្ចឹងដូរទៅជាបុកជើងបាទអញ្ចឹងស្រមួលកន្លែងវាណាដល់គាត់យល់ថាកុំឲ្យវាទៅគ្នាជន់លើគ្នាច្រើនពេកអញ្ចឹងបានន័យថាយើងបង្កប់ថាសត្រីស័ព្ទសើសើអ៊ីស៊ីអញ្ចឹងហ្នឹងអញ្ចឹងជាធម្មតាវាត្រូវតែដាក់អញ្ចឹងហីសត្រីស័ព្ទនេះពីលើតែយើងអាចស្រមួលវាអញ្ចឹងយើងក៏យកទម្លាប់ហ្នឹងមកដាក់អង្ក្រងមកអសត្រីស័ព្ទសើសើអ៊ីស៊ីបាទរីឯពាក្យនេះវាគ្មានទៅអីទេទៅហ៊ូអញ្ចឹងហត្រីស័ព្ទហើហើអ៊ូហ៊ូឬយើងអាចយកតែម្ដងដោយសារវាជាសញ្ញាជួយជំនាញបន្ថែមហើអ៊ូហ៊ូនេះសើអ៊ូសុនឹងតសុតសុជៀនបិចអញ្ចឹងបើអ៊ីឌីនឹងចបិចណាចាំណាវាជាសញ្ញាជួយជំនាញបន្ថែមវាបន្ថែមគូថែមគូពូអពូអែលបាទបិចហើយបិចនឹងបាទតាមពាក្យសញ្ជាតិដើមរបស់វាគឺបុកនឹងកអញ្ចឹងតែដល់យើងអាននឹងចព្រោះឲ្យយើងចំណាំចជាងវាស្រួលប្រកបដល់ប្រកបនឹងបិកកបិកវាមានវាក់តែយើងក៏មិនជាថាអីទេតាសាប៊ូបាបើអ៊ូប៊ូចាំក្រោយគេសើអ៊ូស៊ូបាទជំនឿគេបកស្រាយថាម៉េចទៀតតាមដែលខ្ញុំបង្ហាញការចាប់អារម្មណ៍វិញវាមានដល់ប្រមាណជុំជំនះបសហអជំនឿក្នុងនេះគេថាម៉េចសញ្ញាអូហើយត្រីស័ព្ទហ្នឹងប្រើសម្រាប់ដាក់លើតួជួយជំនះពួកអ4តួគឺបាទដូចមែនបសហអវាមានតគូតែប៉ុណ្្នឹងឲ្យទៅជាជួយជំនះពួកអគឺបលសលហលអកំណត់ចំណាំសញ្ញាសកកបាទត្រីស័ព្ទហ្នឹងដូចជាបុកជើងវិញកាលណាជួយជំនះសហអបាទកាលណាជួយជំនះសហអប្រើជាមួយ a a e e r m
ឧទាហរណ៍ស៊ីសួមមកសើអមសួមសើអ៊ីស៊ីហ៊ីងអ៊ីអ៊ីបាទតាមពិតក្នុងវិជ្ជាក្រមមិនតម្រូវឲ្យដូចជាបុកជើងទេបាទវាដូចថាចឹងធម្មតាវាត្រូវតែនៅលើហើយតែពាក្យណាគេសម្រួលបានក៏គេសម្រួលពាក្យណាមិនចាំបាច់ក៏គេអត់សម្រួលដែរដូចជាពពុះអឺហ្នឹងគេមិនសូវសម្រួលទេក្នុងវិជ្ជាក្រមតែបច្ចុប្បន្នទេយើងនាំគ្នាដូរចឹងអាមួយនេះអាមួយនេះអានទៅលឺសូរដូចគ្នាអ៊ុំអ៊ុំអ៊ុំបាទនៅមានមួយទៀតបាទនេះគេអត់ដាក់អាស្អំហ្នឹងទេបាទអញ្ចឹងបង្ហាញការយកឃើញប៉ុណ្ណឹងតើតើនឹងត្រីស័ព្ទអ៊ីអ៊ីហ៊ីងតោះអញ្ចឹងយើងបន្តមេរៀនរបស់យើងបាទចប់ហើយទៅដល់ការរំលឹកភ្ជុញជាអ្នកបាទអញ្ចឹងភាសាយើងវាមានលំនាំស្រដៀងនឹងភាសាផ្សេងផ្សេងបាទជាពិសេសភាសាដែលនៅក្បែរយើងដែលគាត់បាទយកបាទការកែប្រែមួយចំនួនទាក់ទងនឹងភាសាយើងហើយនឹងជាពិសេសរូបជួយអ្នកស្រៈភាសាយើងបាទអញ្ចឹងនេះគឺកខកខងវគ្គៈកវគ្គចចឆចឆញវគ្គដដធដធណវគ្គតមកយើងយកឈ្មោះក្បាលវាធ្វើជាវគ្គតធតធណមផពពមបាទវគ្គបវគ្គយើនេះនេះគេហៅសេះវគ្គវាលឹះគេយើរលវសហឡអចឹងជួយអ្នកគោមាន33តួតែនៅតែមិនអាចបំពេញតម្រូវការភាសាខ្មែរយើងបានទេចឹងហាត់បានជាដូនតាយើងបានបង្កើតត្រីស័ព្ទហើយនឹងភ្មិញកណ្ដុលឬសញ្ញាអូនិងសញ្ញាអដើម្បីបំពេញតម្រូវការភាសាយើងទៅតាមមូលភេទអអចឹងយើងមានតែពួកអវាខ្វះពួកអនឹងយើងហៅជាចង់សេវិយាពាក្យយ៉ាប់ពាក្យអញ្ចឹងណាចឹងយើងក៏បានប្រើសញ្ញាអយើអយោតើបទសញ្ញាអូមានតម្លៃល្អណាស់តែយើងមិនទាន់បានប្រើឲ្យបានត្រឹមទលាយពីដើមរៀងមកដល់បច្ចុប្បន្នបើយើងអាចប្រើសញ្ញាអូបាននោះភាសាខ្មែរយើងនឹងមិនខ្វះស្រៈប្រើទេបាទលេងបាក់បកបហើយវាតេតងស្រៈកប់ទួដែរបាទអរគុណហើយបន្តទៅមួយទៀតស្រៈនិស័យបាទស្រៈនិស័យសំលុបដូចនេះសិនតាស្រៈនិស័យហើយសាយសាយជាងនឹងវាច្រើនច្រើនបាទដោយសារសាក់មួយចំនួនវាជន់គ្នាយើងអត់តបអានទៀតចង់មកអស់លទ្ធភាពពីបុរាណមកស្រាក់ខ្លះជន់គ្នាប៉ុន្តែបែរជាខ្វះស្រាក់យើងមានស្រាក់ដែលមិនឃើញរូបមានសអអត់មានទេសអៀអត់មានទេសអឺអត់មានទេនៅក្នុងហ្នឹងបាទសអៀវាដូចជាពាក្យមរៈមរោអៀមរៈនឹងកមរៈយើងនិយាយពីសូវិញណាបាទវាប្រកបគឺមរៅអៀមរៀងក៏មរៀកបតក1មរៀកនឹងមរៀកទៅបតក1វាតែជាមរៈអាហ្នឹងគឺជាលក្ខណៈភាសាខ្មែរយើងហើយដល់ពេលសអដូចជាធរយើងថើនឹងមើលរបាក់ជាងអានថាតធរវើនឹងតជាងតយើងអានថាវត្តយើងអត់អានយើងអត់ទៅសេវើវើអវនឹងតវត្តទេវាអត់មានទេបាទអញ្ចឹងសូម្បីនិមិត្តសញ្ញាក៏យើងពិបាកទៅសេដែរនិមិត្តសញ្ញាអាសូក្នុងខែសិញអានណោះបាទអញ្ចឹងយើងខ្វះសូច្រើនតែសូជញ្សញ្ញាខ្លះបាយគេមានសូត្រត្រួតគ្នាសូត្រដូចគ្នាដូចស្អឿទៅស្អឿតែពអពអដល់ពេលស្អឿក៏អញ្ចឹងដល់ពេលស្អឿក៏អញ្ចឹងស្អីក៏អញ្ចឹងដែរវាយើងប្រឡំគ្នាវាដូចគ្នានៅក្នុងពអនឹងពួកអឺហើយមិនត្រឹមតែប៉ុណ្្នឹងឯងយឺននៅបកសង្យោគមួយទៀតដើម្បីកាត់សូបាទសង្យោគមានស្អីទៀតដែរមានសអៈបាទដើម្បីកាត់សូបន្ថែមជាខ្វះ
នឹងមានច្រើនហើយនឹងមានសាក់ពេញតួទៅទៀតបាទហើយនឹងមានស្អីយឹតនឹងមានសាអាសាអាដូចសាអាអញ្ចឹងយើងមកតក់មួយចេញហ្មងសាអាដូចយើងកွာកាងកកតក់មួយកាក់ចឹងប៉ុណ្ណឹងគេហៅថាសាអាហើយសាអានឹងបតក់ហ្នឹងគឺក៏ស្អាក់ទៅតាមពួកពួកអឺតានេះសញ្ញាអយើងដែលយើងខ្វះវាយើងគ្រាន់តែទុកជាសញ្ញាអញ្ចឹងសន្មតតែវាអត់ដែលប្រើទេព្រោះវាសញ្ញាអឬសញ្ញាអហ្នឹងគេចាត់ទុកវាជាកប់នៅក្នុងជួយជំនាញទាំងអស់បាទចុះពូអូវិញសញ្ញាអពូអូវិញសញ្ញាអនៅពេលប្រកបកអបកបបាទនៅពេលគេប្រកបពូអូកនងកអញ្ចឹងអត់ឃើញសញ្ញាអត់ឃើញស្រាក់ធ្វើឲ្យពេលខ្លះកាយរិញដល់ដងយើងពិបាកចំណាំរស់ស្រាក់មិនឃើញបាទរស់ស្រាក់មិនឃើញកែស្ដីដាក់កបតួណាអអាអេអេអឺអឺអូអូអ៊ូអាអឺអឺអឺពីរដងអញ្ចឹងបាទអើអ៊ឺអ៊ីអញ្ចឹងកន្លែងនេះគឺអ៊ីបាទយើងច្រឡំបន្តិចបាទអ៊ីទេណាបាទអ៊ីអើអ៊ឺអ៊ីអេអៃអៃអោអៅអ៊ុំសំទុះអ៊ុំអំអាំអះអោអេសអោះយើងអានទៅតាមមូលភេជួយអ្នកពួកអើអើអ៊ីអ៊ីអ៊ីអ៊ឺអ៊ូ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 អឺអ៊ឺអ៊ីអេអេអៃអូអៅអ៊ុំអ៊ុំអ៊ុំអេអ៊ូអេអ៊ូចំពោះសអមនេះបាទសអមហ្នឹងយើងហៅតាមពួកអឺអ៊ុំនៅពេលទៅវាគឺហៅអ៊ុំអញ្ចឹងហើយនៅពេលទៅវាបូកជាមួយងើវាស្មើសអ្យតែប៉ុណ្្នឹងឯងណាបាទឧទាហរណ៍បាទតើអ៊ុំតំអញ្ចឹងនៅពេលប្រកបទៅវាគឺតើអ៊ុំតំនិយាយប្រើសអ៊ុំអញ្ចឹងហើយពួកអសអមអញ្ចឹងឡើងតែបើសិនជាវាបូកជាមួយនឹងជួយអ្នកងើអញ្ចឹងអាហ្នឹងវាស្មើតែប៉ុណ្្នេះឯងសូវាឥឡូវយើងសិនតែចោះដើម្បីគុំបាទយើងបូកជាមួយងើអញ្ចឹងអាប៉ុណ្្នឹងសេប៊ីឃ្យូឲ្យវាដិតបន្តិចបាទនៅក្នុងការបកបវាស្មើស្អាតបន្តក់បាទឬយើងហៅថាស្អាតពួកអយើងហៅស្អាតអញ្ចឹងកាលណាវាប្រកបជាមួយជួយជំនាញផ្សេងវាមានសោតតែសិយៈទេព្រោះតំតំនឹងដូចប្រកបនឹងមើលជាងតើអវតនឹងមើលតំខ្ញុំមិនឧទាហរណ៍ណាតើអវតនឹងមើលតំអញ្ចឹងវាដូចមានមើលនៅខាងចុងបើបូកនឹងជួយជំនាញខាងចុងផ្សេងទៀតមើលនឹងទម្លាក់ចោលហើយវានៅតែសោសអវមិនទោះសោសិយៈបាទសោសិយៈពួកអស្អាសិយៈអបាទអញ្ចឹងវាទៅយឺតតើអៈតៈនឹងងើទាំងអញ្ចឹងមកវាចេញសោសោទាំងបាទយើងអាចប្រកបឲ្យកូនក្មេងស្ដាប់ធម្មតាតើអ៊ំតំនឹងទាំងនេះវាគាត់ទៅរៀងផ្លាច់ចាក់គ្នាតើអ៊ំតំតំងទាំងតែយើងដឹងលក្ខណៈរបស់វាយើងប្រាប់ថាតើអ៊ំតំតែនៅពុកកជាមួយជួយអ្នកផ្សេងវាអានត្រឹមតើអៈតៈនឹងទាំងបាទអញ្ចឹងយើងប្រាប់ទាំងពីរនេះយើងប្រកបតាមធម្មតាហ្នឹងកូនទាំងអស់គ្នាតើអ៊ំតំងយើងអានថាទាំងបាទក្រោយមកតិចខ្ញុំប្រាប់ថាដើមបីឲ្យងាយប្រកបបាទតំហ្នឹងវាមានសូមើហ្នឹងទៅអ៊ំទៅអ៊ំតំឬក៏ទៅអ៊ីទីមកទៀមកតមួយតំអញ្ចឹងណាអញ្ចឹងទៅពេលបុកនឹងជួយញាក់ផ្សេងគឺវាអានធំសិយៈទៅបានហើយឬក៏ទៅអ៊ីទីទៀងើទៀងកតមួយទាំងឬក៏ថាទៅអ៊ែតនឹងទាំងទៅមកទៅវាស្រួលណាទៅអ៊ែតនឹងទាំងអញ្ចឹងទៅអ៊ែតនឹងទាំងនិយាយយល់ហើយកោអ៊ែកៈនឹងកៀងដូចថាបើថាកោអ៊ំគំវាមានមើខាងហ្នឹងខាងចុងដល់ពេលយើងធ្វើបុកមួយជួយអ្នកចុងជាងជួយអ្នកបង្កបអញ្ចឹងយើងដកអាមើនឹងចេញអញ្ចឹងវាមានតែស
្អាកទេវាមានស្អមស្អីទេបាទអរគុណតើតនឹងស្រៈប៉ុណ្ណឹងហើយស្រៈពេញតួខ្មែរយើងដែលច្រើនប្រើជាមួយពាក្យកម្ចីពីបាលីសំស្ក្រឹតអាអាអេអេអូអូអឺឬលឺលឺអៃអៃអោអៅបាទអញ្ចឹងអូអូមានទាំងអូមានទាំងអ៊ូស្រៈវាអូនឹងមានទាំងអូមានទាំងអ៊ូហើយយើងច្រើនតែហៅច្រឡំគ្នាអឺឬលឺលឺអៃបាទអៃនោះមានអៃមានអេទៅតាមពាក្យវាអៃអោអៅបាទអៅអរហើយបាទអរគុណទាំងអស់គ្នាដែលបានតាមដានយកចិត្តទុកដាក់ស្វែងយល់នៅវីដេអូដែលខ្ញុំធ្វើការចាប់អារម្មណ៍អរគុណច្រើនអញ្ចឹងយើងសង្ឃឹមថាជួបគ្នានៅវីដេអូមេរៀនវិជ្ជាករមួយទៀតគឺកម្រិតមធ្យមអញ្ចឹងខ្ញុំនឹងធ្វើការចាប់អារម្មណ៍ទៅតាមមូលដ្ឋានចំណេះដឹងសង្ឃឹមថានឹងអាចចែករំលែកនៅពុទ្ធិចំណេះដឹងថ្មីៗបានអរគុណជួបគ្នានៅវីដេអូក្រោយ